បាទសូមគោរពអញ្ញាជំរាបសួរប្រិមត្តដៃយំតាមដានរកការផ្សាយផ្ទាល់របស់គុំការងារហងមិតនហេតុការ24ម៉ោងហើយគណៈពេលដែរខ្ញុំបាទអនសាន់ស៊ីដេតរួមជាមួយលោកសាវណ្ណាកំពុងតែស្ថិតនៅតាមបណ្ដោយផ្លូវអព្រះមនីវងកែងក្នុងផ្លូវកម្មជាក្រមដែលស្ថិតនៅក្នុងសង្កាត់មនោរមខណ្ឌ7មករាដោយមុននេះពីគឺមានរថយន្តអសរីទំនើបមួយគ្រឿងរបស់លោកអុកញ៉ាឌួងឆាយបានបើកបុកគ្នាជាមួយនឹងរថយន្តកាមេរី Hybrid ដោយរថយន្តកាមេរី Hybrid មកបុកទ្វាររថយន្តរបស់គាត់បណ្ដាលឲ្យខ្ទេចមួយចំហៀងខាងស្ដាំនៃរថយន្តរ៉ោយរបស់លោកអុកញ៉ាឌួងឆាយផ្ទាល់តែម្ដងឥឡូវឃើញថាទីតាំងកន្លែងកាត់ហេតុកំពុងតែមានការភ្ញាក់ផ្អើលពីបងប្អូនប្រជាពលរដ្ឋខ្លៅច្រើនមែនទែនដោយរថយន្តរ៉ោយរបស់លោកអុកញ៉ាឌួងឆាយខាងលើគឺពណ៌សអត់ទាន់មានស្លាកលេខទេគឺថ្មីជ្រើងតែម្ដងហើយចំណាយអីរថយន្តមួយគ្រឿងទៀតគឺម៉ាកកាមេរី Hybrid ពណ៌ទឹកប្រាក់ដែលគាត់បើកបោមកពីកម្មផ្លូវកម្មជាក្រោងក្នុងទីដៅវិលិចដល់កាលផងដែរអប្រិមត្តហើយរថយន្តកាមេរី Hybrid នេះគឺពណ៌ទឹកប្រាក់ដែលពាក់ស្លាកលេខភ្នំពេញ PRY 1549 PRY 1549ដែលរងការកោះហាត់គឺខ្ទេចអស់មួយកំណាត់ខាងមុខគឺកប៉ិតកាងនៃជំហៀងខាងឆ្វេងផងដែរដែលដែលរយុនម្ចាស់រយុនមិញគាត់បានលើកជង្គង់សំពះលោកអុកញ៉ាឌួងឆាយក៏ប៉ុន្តែដោយសារតែលោកអុកញ៉ាឌួងឆាយគាត់ខឹងនៃការរយុនកាមេរី Hybrid នេះបើកប្រហើនមកបុករយុនរបស់គាត់យ៉ាងពេញយ៉ាងហឹងយ៉ាងបណ្ដាលឲ្យគាត់វល់ក្បាលទៅមកខាងផ្លូវទៀតទើបបណ្ដាលគាត់ខឹងតែម្ដងប្រិមត្តដល់ឥឡូវឃើញថាវត្តមានរបស់សមាជិកខណ្ឌ7មករាក៏លោកបានមកដល់ទីតាំងនៃកន្លែងកាត់ហេតុផងដែរដែលរយុនពាកគីនឹងសងខាងកំពុងតែចែកចោចាគ្នាហើយរយុនលោកអកញ៉ាដូនឆាយមិញគឺក៏ប៉ាត់ខ្លាំងមែនតើនៅប្រិមត្តគឺល្បឿននៃការបើកបោមិនដឹងថាប្រព័ន្ធណានេះបានជាបុកអលាំងចាំពេញក្នុងហឹងហើយជំហៀងខាងនោះគឺកំពុងតែមានការចែកចោចាគ្នាផងដែរប្រិមត្តបាទប្រិមត្តជនគឺខ្ញុំសូមបញ្ជាក់ទីតាំងឲ្យប្រិមត្តបានទស្សនាម្សាទៀតគឺចំណុចកាត់ហេតុដែលរថយន្តកាមេរី Hybrid ពណ៌ទឹកប្រាក់មួយគ្រឿងបើកបុកនឹងរថយន្តរ៉ូរ៉យរបស់លោកអុកញ៉ាដូចឆាយនៅតាមបណ្ដោយផ្លូវព្រះមនីវងកាយនិងផ្លូវកម្ពុជាក្រោមដែលស្ថិតនៅក្នុងសង្កាត់មនោរមខណ្ឌ7មករាដែលឥឡូវឃើញថាកំពុងតែមានការជជែកចរចាគ្នាយ៉ាងពេញចំហឹងដែរហើយមិនដឹងថាទ្វាររបស់រោងអុកញ៉ាឌួងឆាយគាត់តម្លៃប្រមាណនោះទេប្រិមត្តគឺតម្លៃមើលទៅច្រើនហើយខាងរយន្តកាមេរីបឡែនកាមេរី Hybrid នេះក៏មិនមានលទ្ធភាពមិញគាត់លើកទៅគង់ហើយស្ពះសំបោខាងរយន្តលោកអុកញ៉ាឌួងឆាយប្រិមត្តប្រិមត្តគឺពេលដែលភ្លាមៗគឺលោកអុកញ៉ាដូនឆាយគាត់ចង់បកគលរថយន្តរបស់គាត់ទៅឲ្យខាងសមត្ថកិច្ចដើម្បីធ្វើការទៅចែកចរចានិងធ្វើការវាស់វែងដើម្បី
ផាកបណីទៅឲ្យខាងនេះខាងរថយន្តកម្មរីហៃប្រីតដែលគាត់បើកបោក្នុងល្បឿនលឿនມັນគោរពច្បាប់នៃចរាចរណ៍ព្រោះតែសារ stop BS នេះកំពុងតែមានការលោតភ្លើងកំហងឃ្យូនៅឡើយទេប្រិមត្តមិនទាន់មានការបិទ stop លឿងនោះទេដល់ពេលអញ្ចឹងលោកកុកញ៉ាឌួងឆាយគាត់ខឹងហើយខឹងដោយសារតែមិនមានគោរពច្បាប់ចរាចរណ៍ដែលគាត់បើករថយន្តរបស់គាត់ផ្ទាល់តែម្ដងហើយមកបុកឡានរបស់គាត់ស្ដែងពេកដល់ពេលអញ្ចឹងគាត់ក៏អាចចង់ឲ្យសមត្ថកិច្ចយើងធ្វើការវាស់វែងយករថយន្តយកទៅរក្សាទុកអផងដែរប្រិមត្តតោះមកសម្រាប់ទៅ15និង40ដងប្រិមត្តទូនជនគឺយើងទៅមើលកន្លែងកាត់ហែតតិចដែលកំពុងមានការភ្ញាក់ផ្អើពីបងប្អូនជាប្រវត្តិច្រើនមែនតើបបរមតុជនតាយើងទៅនោះហើយកុំអោយទេបបរមតុជនគឺរយន្តខាងលើរបស់លោកអញ្ញាដូនឆាយកំពុងតែចតនៅ stop BS ហើយខាងរយន្តបង្កកាមេរីហៃប្រីតហ្នឹងក៏នៅមកខាងផ្លូវដែរហើយអត់មានការដោះស្រាយគ្នាទេដោយសារតែរយន្តមកគាត់គឺខ្ទេចខ្លាំងមែនតើទ្វារមួយចំហៀងខាងស្ដាំគឺកំពត់តែម្ដងខ្ញុំមិញខ្ញុំទៅមើលជាក់ស្ដែងដែរគឺខូចខាតច្រើនមែនតើប្រិមិត្តហើយលុយរយតម្លៃវាចិត្ត1លានដុល្លារអីនោះហើយទំរាំទៅដោទ្វារមួយយើងបានទៅគឺថ្លៃហើយមួយណាគាត់បើកបោមិនគោរពច្បាប់ចរាចរណ៍ថែមទៀតមិនដឹងថាអាការផាកបញ្ញ័យហើយនឹងការដោះស្រាយគ្នានឹងយ៉ាងម៉េចនោះទេប្រិមត្តប៉ុន្តែម្ចាស់រថយន្តគាត់នឹងបោខាងលោកអកញ៉ាដូនឆាយប្រិមត្តជនគឺកន្លែងកាត់ហេតុនេះគឺកំពុងតែមានការភ្ញាក់ផ្អើលមែនតើពីបងប្អូនជាប្រវត្តិយើងដែរចំណុចកាត់ហេតុនេះគឺនៅតាមបណ្ដោយផ្លូវព្រះមនីវងកែងនឹងផ្លូវកម្មជាក្រោមដែលចំណុចស្ទុក BS ក្នុងសង្កាត់មត្តភាពខេមរៈ2មករាផងដែរប្រិមត្តនោះម្ចាស់រថយន្តមកចាររថយន្តបង្កពាក់អាវខ្មៅគាត់កំពុងតែចែកជាមួយខាងតំណាងរបស់លោកអង្គញាដួងឆាយ
អូនមើលទៅថប់ថប់ណាស់ពីជនកងណាណាមកថប់ណាស់ជនកងលឿនមកប្រមែនតូនជនគឺខាងរយន្តបង្កកម្មវិធីហៃប្លេគាត់ក៏បានប្រម៉ូនៃអតញ្ញាណបានមកគាត់នឹងបានបោកបោអីទៅឲ្យខាងសមត្ថកិច្ចអីបងបងអាចបញ្ជាក់ទីបានទេបងបងធ្វើដំណើរតាមបណ្ដោយផ្លូវណាបងគាត់ក៏ព្រមឆ្លើយចុះមើលស្រួលបងបងអាចជាក់ទីបានទេបងអូបងប្រិមត្តបានឃើញហើយគាត់អត់បានបញ្ជាក់មកក្រុមការងារយើងខ្លួនឯងទេហើយបើតាមប្រភពគឺរយន្តកាមេរីរបស់គាត់ទៅបុករយន្តលោកអុកញ៉ាដួងឆាយយ៉ាងពេញលំហឹងតែម្ដងអានេះបើគាត់អត់បញ្ជាក់ទេអរប្រិមត្តប្រមត្តគឺរយន្តកាមេរីហៃប្រិកខាងលើគឺមកតាមដោយផ្លូវកាមជឿក្រោមក្នុងលបឿនលឿនមកតាមប្រភពព័ត៌មានដែលយើងទូបានគឺលបឿនលឿនមែនតើលោកអង្គញាដួងឆាយក៏គាត់ឆ្លងស្ទប់អបងឥឡូវអាចបញ្ជាក់បានតិចបានទេបងបងអាចបញ្ជាក់តិចបានទេបងព្រោះអត់ទេខ្ញុំមិញគឺប្រាប់ខ្ញុំចឹងដែរបងយកព័ត៌មានចឹងខុសខាត់ចាឥឡូវបងអាចបញ្ជាក់បងថាបងបើកតាមដោយផ្លូវណាហែបងអូនណែប្រិមត្តយើងសុំនំភៀគាត់ច្រើនដងហើយគាត់អត់មានមកបំភ្លឺឲ្យខាងហងមាសជាងទេដែលថាតែនេះយើងទទួលបានពីគេទេយើងអត់កាន់ជើងទៅខាងរយន្តសេរីទំនើបមួយណាមួយទេគ្រាន់តែនេះគាត់អ្នកហូបបរគេបានប្រាប់ថាឃើញរយន្តលោកអង្គញាដូចឆាយឆ្លងស្ទប់ហើយចំណែករយន្តកាមេរីហៃប្រិតគឺមកតាមបណ្ដោយផ្លូវកាមជឿក្រោមក្នុងទិសដៅគឺពីលិចទៅកើតហើយគាត់ឆ្លងស្ទប់ដូចគ្នាក៏ប៉ុន្តែដោយមួយឆ្លងផ្លូវត្រង់មួយទៀតឆ្លងផ្លូវវាយ4ពីលិចតកើតហើយអញ្ចឹងគឺរយន្តកាមេរីហៃប្រិតខាងលើបុកចំពាក់កណ្ដាលទ្វារខាងស្ដាំនៃរយន្តរបស់លោកអុកញ៉ាដួងឆាយហើយដល់ពេលអញ្ចឹងហើយធ្វើឲ្យវិញអញ្ចឹងចង់សម្ភារគាត់ហើយចង់សម្ភារគាត់ថាតើគាត់បើកបរនេះលបឿនរបស់គាត់ប៉ុណ្ណាហើយគាត់តាមបណ្ដោយផ្លូវអីគេដែលគេបានបញ្ជាក់មកក្រុមការងារយើងថាឃើញកាមេរីហៃប្រិតមកវិលិចតកើតក៏ប៉ុន្តែយើងសុំជាមួយគាត់ធ្វើការបណ្ឌិភាពគាត់អត់ព្រមទេប្រិមត្តគាត់អត់ព្រមសំភារឲ្យយើងហើយយើងក៏ផ្សាយតាមប្រភពព័ត៌មានទេយើងក៏អត់ងងអត់ទាន់កន្លែងកាត់ហេតុដូចគ្នាតែថាខ្ញុំមកតង់អត់ទាន់កន្លែងកាត់ហេតុចឹងខ្ញុំអត់ហ៊ានអាកថាខាងណាជាអ្នកខុសខាងណាជាអ្នកត្រូវទេបើមិនជាខ្ញុំនៅឈរនៅនឹងស្ទប់ហ្នឹងខ្ញុំឃើញរយន្តខាងណាបុកហ្នឹងខ្ញុំបញ្ជាក់ថាខ្ញុំជាអ្នកឃើញតែម្ដងតែក៏ប៉ុន្តែដោយសារតែខ្ញុំមកអត់ទាន់អញ្ចឹងបើខ្ញុំរកប្រភពព័ត៌មានពីជុំវិញកន្លែងកើតហេតុរួមជាមួយនឹងម្ចាស់រថយន្តទាំងសងខាងបើមិនជាអាចខ្ញុំនឹងទៅពិភាក្សាខាងរថយន្តរបស់លោកអុកញ៉ាដូចឆាទៀតដោយសារតែគាត់មិញគាត់អត់ធ្វើការបលិភាពដូចគ្នាហើយអញ្ចឹងយើងយកទៅប្រភពព័ត៌មានដែលគេបានមកជែកមកក្រុមការងារយើងតែប៉ុណ្ណោះប្រិមត្ត